ស្លាតូចដាស្របួលណាមានស្លាហ្នឹងដាយឺតយឺតដាក់ប្រយ័ត្នអល់ចុះចុះអង្គុយលើហ្នឹងណាបងឯងចុះទៅក្រុមដាក់ជើងទៅក្រុមឯងអង្គុយលើហ្នឹងទៅដាក់តិចតិចចុះហ្នឹងឯងដាក់តិចដាក់ជើងទៅក្រុមថ្មហ្នឹងហើយអង្គុយលើថ្មហ្នឹងបានអុយដាក់ជើងទៅក្រុមទៀតទៅ